បងបើសិទ្ធសួរ ណាអត់អីទេហ្នឹងហើយបើសិទ្ធសួរអត់ចាំអាត្មាបញ្ជាក់ក៏បំភ្លឺគាត់ថាវារៀងឃ្លាតពីប៉ុនយើងហ្នឹងបន្តិចណាប៉ុន្តែអត់អីទេអាត្មានឹងបញ្ជាក់ជូនញោមបងណាអើមានអីទៀតណាសួរមកអាចារ្យក្មេងណាញោមមានអីទេណាញោមក្រោយក្រោយយាយយាយអើម៉ែម៉ែសួរមកបាន3 4សំណួរបានមួយក្រែអត់ឆ្ងល់ទេមិនដឹងឆ្ងល់យ៉ាងម៉េចទេគុណចេះមិនដល់ឆ្ងល់វាមិនកើតប៉ិនបើវត្ថុធនិយាយពីស្ដាប់នោះស្ដាប់ឈ្មោះលោកក្នុងវត្ថុអង្គណាក៏ស្គាល់ណាយាយណាអឺបើករហូត24ម៉ោងវត្ថុបើករហូតបើចេះសំណោះនឹងធម៌ព្រះខំចំណាយបច្ច័យញាតញោមប្រគេនមកតិចតួចអត់ហ៊ានចាយទេសំយកទៅឲ្យវត្ថុគេតំផ្ញើឲ្យគេហើយមិញទេញោមអស់ចិត្ត1000ទៅប៉ុន្តែទេកោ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 ក្នុងវត្ថុរាល់ថ្ងៃនេះអាត្មាចេះតែអាណិតធម៌ខំប្រឹងរៀនមកខំទេសធម៌ព្រះញោមមិនតែបានស្ដាប់អីប្រហែលបើកមែនញោមបើកតាំងពីព្រឹកទល់យប់យប់ទល់ព្រឹកប៉ុន្តែបើកមែនតើមិនមែនញោមស្រាប់ធម៌ទេអាត្មាឃើញធម៌ស្រាប់ញោមវិញទេរាល់ថ្ងៃនេះបាទជឿទេញោមជឿទេបាទបើកពីប្រឡប់មកម៉ោង7ហូបបាយបដើប្រូកគ្នាបដើលោកនោះតែចេះទេម្នាក់ឯងក្នុងវត្ថុនោះកោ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 ញោមធ្វើបន់ចេះធ្វើអីចេះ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 យាយនោះគិតតែប្រូកគ្នាមកអូនព្រឹកមិញកូនឯងលុកជ្រូកមួយយើងមេជ្រូកយើងមួយនឹងបានប្រហែលថាបាន1លាន2សែនម៉ែងាប់ហើយខាតអញលុកបាន1លាន4សែនអញមិនទាំងលុកផងឯងលុក1លាន2សែនខាតអស់2សែនទៀតទីអណាហើយលោកនោះចេះទេម្នាក់ឯងហើយដល់ម៉ោង9យប់រៀងល្ងាចតិចផងម៉ោង7ហូបបាយហើយម៉ោង8ឡើយជាប់រឿងភាកតិចផងម៉ោង9ជក់ស្ដាប់ញោមវិញបាទលឹងហើយចេះអីចឹងញោមក៏អត់ចេះទេបានដល់បើកតើស្ដាប់ព្យាយាមយកចិត្តទុកដាក់ស្ដាប់ស្ដាប់ហើយត្រេះរេះពិចារណាអង្គធម៌បើចង់ឲ្យកើតបញ្ញាតើមានសត្តៈសត្តៈប្រកបព្រមដោយវិមង្សាសមាសង្កបៈស្ដាប់ដោយយោនិសោមនសិការៈស្ដាប់ហើយយកមកទុកក្នុងចិត្តទុកក្នុងចិត្តហើយយកទៅត្រេះរេះពិចារណាសារដើមឧទាហរណ៍ទៅលោកទេសមួយម៉ាត់នេះមានន័យថាម៉េចហើយអានឹងផុតពីអានឹងទៅមានន័យថាម៉េចអូលោកទេសមួយម៉ាត់នេះមានន័យចេះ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 យកទៅគិតសារដើមបញ្ញារបស់យើងចម្រើនហើយបើស្ដាប់ហើយអត់គិតគ្រាន់តែស្ដាប់គេញឹមក៏ញឹមទៅគេសាធុក៏សាធុទៅគេសើចក៏សើចទៅនឹងអត់ទេស្ដាប់មួយជីវិតទៀតមិនចេះផងណាយាយណាអឺស្ដាប់មួយជីវិតទៀតមិនចេះផងអញ្ចឹងបាទយាយយាយម៉ែម៉ែរាល់ថ្ងៃនៅតែចាញ់បោកគេហ្នឹងណាមកពីស្ដាប់ហើយអត់បានគិតជួនកាលមិននឹងបានស្ដាប់ទៅទៀតមិនបានថាចាញ់បោកញោមចេះយកស្រាប់ទៅវត្តចេះមកស្ដាប់ធម៌ចេះមកថ្វាយគុំព្រះសាពះប្រសង់ចេញផុតពីប្រសង់នៅកន្លែងនេះអាចារ្យនាំសូត្រពុទ្ធាំងសរណង្កេឆាមិខ្ញុំព្រះអង្គសូមយកព្រះពុទ្ធជាទីពឹងទីរលឹកធម្មំសរណង្កេឆាមិខ្ញុំព្រះអង្គសូមយកពធជាទីពឹងទីរលឹកសង្ឃាំងសរណង្កេឆាមិខ្ញុំព្រះអង្គសូមយកព្រះសង្ឃជាទីពឹងទីរលឹកស្មើដោយជីវិតទាំង3នេះគ្មានវត្ថុអ្វីស្មើដោយវត្ថុទាំង3នេះទេដល់ពេលចេញផុតពីអង្គបុណ្យចេញផុតពីវត្តចេញផុតពីសាលាឆាន់បាយសីសរណង្កេឆាមិខ្ទមអ្នកតាសរណង្កេឆាមិខ្សែចកេះសរណង្កេឆាមិបោកក្អមសរណង្កេឆាមិវិញបាទផ្លេចព្រះបាត់ញោមផ្លេចព្រះបាត់បើថាអញ្ចឹងមានញោមញោមណារឿងខ្សែចកេះខ្សែអីហ្នឹងវាត្រូវរឿងទៀតអត់ផលទេញោមមកនិយាយមួយម៉ាត់ដោយខ្លីសុកនឹងចម្រើនវាមិននៅនឹងខ្សែចកេះបោកក្អមនឹងទេសុកនឹងចម្រើនវាអាស្រ័យលើខ្លួនញោមផ្ទាល់ញោមសន្សំឲ្យកើតសុខកើតសុខសន្សំឲ្យកើតទុក្ខកើតទុក្ខជឿទេញោមជឿទេនៅខ្លួនញោមទាំងអស់ឥឡូវញោមពាក់ខ្សែចកេះ100ខ្សែក៏ដោយបងហើយបើសិនជាយើងអត់បានហាត់ពុតលត់ដំអប់រំកាយវាចាចិត្តរបស់យើងនេះឲ្យមានរបៀបរៀបរយឲ្យស្ងប់ល្អទេអត់សុខទេជឿទេញោមអត់សុខទេអាត្មាអាសាបច្ចៈណាស់ញោមមានអ្វីលើលោកនេះមិនប្រសើរស្មើនឹងញោមមានសទ្ធាទ្រព្យអ្វីមិនប្រសើរស្មើដោយអរិយទ្រព្យត្រជាក់អ្វីក្នុងលោកនេះមិនត្រជាក់ប្រសើរស្មើនឹងញោមត្រជាក់ផ្លូវចិត្តកាយញោមស្ងប់សុខសុខស្ងប់ដល់ប្រសើរមិនស្មើនឹងញោមកាយញោមឈប់ធ្វើនៅអំពើបាបលោកដល់ប្រសើរមិនស្មើដោយលោកកតរៈទ្រព្យដល់ប្រសើរមិនស្មើដោយអរិយទ្រព្យមលុបដល់ប្រសើរមិនស្មើនឹងមលុបពធយល់ខ្លះទេញោមយល់ទេមកចង់បញ្ជាក់តែត្រជាក់អ្វីលើលោកនេះមិនត្រជាក់ស្មើនឹងញោមត្រជាក់ផ្លូវចិត្តទោះជាញោមទៅសម្រានម៉ាស៊ីនត្រជាក់ក៏ដោយដេកត្រាំតកក៏ដោយពាក់ខ្សែចកេះ100ខ្សែក៏ដោយញោមឲ្យវាត្រជាក់ចិត្តឲ្យវាសុខឲ្យវាចម្រើនប្តីស្រឡាញ់ប្រពន្ធប្រពន្ធស្រឡាញ់ប្តីប្តីមិនសូវនឹកនឹកនាណែបនឹកចិត្តកាយមួយអាទិត្យអីមកផ្ទះម្ដងអីពាក់8ខ្សែដល់កែលោតាឲ្យមកចិត្តញឹកបន្តិចហ៎ណាបាទ ពាក់100ខ្សែក៏ដោយក៏តាអត់មកចិត្តដែរប្រសិនបើយើងអត់បានរៀបរយឲ្យបានល្អឲ្យមានរបៀបរៀបរយចូលមកដល់ផ្ទះមិនដឹងស្អីទៅចវេមចវាមពេញផ្ទះសម្ដីសម្ដៅអសរោះពាក្យសម្ដីនឹងមិនទន់ភ្លន់សុភាពរៀបសារនិយាយមកនឹងមិនពិរោះពិសាមិនឲ្យតម្លៃគាត់មិនគោរពគាត់ររឿងគាត់ព្រឹកល្ងាចទោះពាក់100ខ្សែក៏អត់ចូលដែរណាយាយណាបាទហើយអាចិត្តយើងនេះដូចគ្នាញោមសម្រានម៉ាស៊ីនតិចក៏ដោយនៅក្រោមម្លប់ឈើក៏ដោយសម្រានក្នុងទូទឹកកកក៏ដោយទីហោប៉ុន្តែពីណាទៅសម្រានក្នុងទូទឹកកកទេទីហោណាវាតិចដល់100អង្សាក៏ដោយតែបើយើងមិនបានអប់រំចិត្តនេះសម្រានក្នុងទូទឹកកកក៏នៅតែក្តៅជឿទេញោមជឿទេត្រជាក់អ្វីលើលោកនេះមិនត្រជាក់ប្រសើរស្មើនឹងញោមត្រជាក់ផ្លូវចិត្តសុខនឹងចម្រើនមិនអាស្រ័យលើខ្សែចង្កេះមិនអាស្រ័យលើបាយសីមិនអាស្រ័យលើបោកក្អមមិនអាស្រ័យលើបុគ្គលណាមួយឲ្យយើងសុខទេសុខនឹងចម្រើនវាអាស្រ័យលើខ្លួនយើងអាស្រ័យលើខ្លួនយើងទាំងអស់កាលបើយើងបានស្ដាប់ធម៌ហាត់ពុតលុតដំអប់រំខ្លួនរបស់យើងឲ្យបានល្អកាយវិវេកធ្វើកាយរបស់យើងនឹងឲ្យស្ងប់រងាប់ចិត្តទៅវិវេកធ្វើចិត្តរបស់យើងនឹងឲ្យស្ងប់រងាប់ឧបធិវិវេកដែលបានពលត្រូវក្នុងពធនោះសេចក្តីសុខនិងសេចក្តីចម្រើនកើនប្រយោជន៍រមែងកើតមានហើយយៈលខោនអាក្រក់ប៉ុណ្ណឹងអាត្មាថាមិនអាក្រក់ដល់យៈនៅក្រោមឆាកនេះទេបងឲ្យតែខឹងម្ដងម្ដងភ្នែកក្រហមមកមែនមែនញោមអស់ពីភ្នែកក្រហមចាប់ដើមចងចើមមកអស់ពីចងចើមច្រមុះទឹកមហីទឹកមហីទឹកមហីអស់ពីច្រមុះទឹកមហីសបោធ្លាក់អស់ពីសបោធ្លាក់ធុងញាប់ផឹផឺតផឹផឺតផឹផឺតអស់ពីធុងញាប់មាត់វាចអស់ពីមាត់វាចបើយាយយាយឲ្យពោរមកអាក្រក់ជាងយៈលើឆាកនោះទៅទៀតញោមហើយរកសុកអត់ឃើញទេញោមពាក់100ខ្សែក៏នៅតែអត់សុកដែរអ្វីដែលអាត្មាចង់បញ្ជាក់ថាខំប្រឹងបដិបត្តិប្រតិបត្តិខ្លួនយើងនេះសុខនឹងចម្រើនវាកើតនៅនឹងខ្លួនយើងហេតុអីបានអាត្មាចង់បញ្ជាក់ចឹងមកពីឃើញញោមប្រុសយកដល់ខ្សែរុំដល់កព្រះណាអាត្មាអាណិតសណិតអាណិតព្រះណាញោមរាល់ថ្ងៃនេះញោមបងបកខ្សែសីមាបកខ្សែសីមាហ្នឹងបានមកពីលោកតាសច្ចាំងឯណាទៅញោមបងលោកតាប្រកែជាងព្រះទៅទៀតនោះញោមបងធំជាងព្រះបញ្ចុះសីមាបងហ្នឹងហើយណារឿងបញ្ចុះសីមាហ្នឹងអញ្ចឹងដែរគ្រាន់តែកាត់ខ្សែសីមាហើយទៅដើមគ្នាយកខ្សែសីមាញោមបងដាច់ភ្លុកទឹកភ្លុកដីទៅដើមរើសខ្សែសីមាចង់បានខ្សែសីមាមកនោះវាសក់អ្នកខ្លះមិនទៅដើមខ្សែសីមាមិនអស់ចិត្តលួចចពលោកលួចច្បងលោកមកកាត់ខោអាវកូនពាក់កូនកណាវាឈឺញឹកបងទៅសុំលោកអត់ប្រកែទេតលួចមករមកបានវាប្រកែមែនមែនយាយអូយាយយាយអញ្ចឹងកូនអារះវាឈឺមែនទៅដើមខ្សែសីមាលួចដល់ចពលោកទៅសុំលោកអត់ប្រកែទេតលួចបានប្រកែវាមិនប្រកែនៅនឹងចពនឹងអីញោមបើប្រកែនៅនឹងចពមិនលោកចូលពេទ្យទេញោមមើលគិតតិចមើលញោមគិតតិចមើលហើយបើទៅលួចប៉ះចំអាត្មាអីក្មេងៗទៅមួយសាមជាងអីចេះ2ថ្ងៃគុកម្ដងមួយថ្ងៃគុកម្ដងហើយបើទៅលួចចំប៉ះលោកតាអាយុ80ផងមួយខែមិនតាន់ស្គាល់ទឹកម្ដងដាច់ចោលកូនយើងនៅទៅទៀតណាញោមបាទវាមិនសំខាន់រឿងអញ្ចឹងទេញោមកុំឲ្យមានមិច្ឆាទិដ្ឋិយល់ឃើញខុសបើសុខចម្រើនវានៅនឹងខ្លួនយើងបើសុខចម្រើនវានៅនឹងខ្លួនយើងហើយរាល់ថ្ងៃអាណិតព្រះណាញោមបើអ្នកខ្លះគេស្រឡាញ់ព្រះមែនតែនទៅចោះធ្វើខ្សែកពាក់នៅកនេះជាប់ចាក់ជាប់ចូលក្លឹបព្រះនៅក្លឹបដែរលកឡាំថនព្រះលកអង្គគេដែរទៅផឹកស្រាព្រះមើលគេផឹកនៅក្នុងដែរហ្នឹងហើយវាយកតេទៀងលេនស៊ីគូព្រះនៅកន្លែងកតេទៀងលេនស៊ីគូនឹងដែរហ៊ីស្គាល់កតេគេទៀតណាបួសតាំងពី10ឆ្នាំឥឡូវ30ជាងហើយឮតែគេថាញោមមិនដឹងស្អីទេបងអង្គឌូអង្គអីនោះឮតែគេថាអញ្ចឹងបងមិនដឹងស្អីដឹងថាលបែងបងមិនដឹងលបែងស្អីទេបងឮតែគេថាទៅចាំចឹងក៏បីគិតពិចារណាញ៉ាំងជីវិតរបស់យើងឲ្យមានតម្លៃណាញោមណាបើជីវិតយើងមានតិចណាស់ដូចញោមប្រុសញោមស្រីថ្ងៃនេះអាដាមលោកជំទាវលះបង់នៅហិរញ្ញលុយកប្រកាផ្ដាច់ពីមាត់បង្រត់ពីកកូនចៅប្រុសស្រីលះបង់ពេលវេលាដ៏មានតម្លៃដើម្បីមករួបរួមគ្នាសាមគ្គីគ្នាបំពេញបុណ្យជាមួយគ្នាដង្ហែអង្គកឋិនទានសង្គ្រោះដល់ព្រះភិក្ខុសង្ឃអង្គសាមណេរក្នុងវត្តគោលដៅដែលយើងបំរុងដង្ហែទៅមកពីហេតុអីដែលដាស់ចិត្តគំនិតយើងឲ្យធ្វើបុណ្យថ្ងៃនេះព្រះសម្មាសម្ពុទ្ធព្រះអង្គមើលឃើញបំណងសត្វលោកទី1ធំបំផុតមកពីយើងមើលឃើញសាមញ្ញលក្ខណៈធម៌ទាំង3អនិច្ចំមើលឃើញថាជីវិតរបស់យើងអត់ទៀងទុក្ខំមើលឃើញថាសភាវៈលើលោកនេះសុទ្ធតែប្រជុំទៅដោយទុក្ខអនត្តាមើលឃើញថាខ្លួនយើងនេះកូនយើងនេះទ្រព្យយើងនេះសុទ្ធតែជារបស់ខ្ចីគេមិនមែនជារបស់កម្មសិទ្ធិរបស់យើងមែនទេយាយណាទី1សំខាន់បំផុតសត្វលោកមើលឃើញថាអនិច្ចំអត់ទៀងមើលឃើញតទុកខាងសភាវៈសុទ្ធតែជាទុកមើលឃើញអនត្តាមិនមែនជារបស់ខ្លួនមិនប្រកាន់ហួងហែងមមតងបាន ទើបបានជាដាក់ចិត្តកំណត់យើងឲ្យប្រារព្ធនិងប្រព្រឹត្តធ្វើពិធីបុណ្យផ្សេងផ្សេងរាល់ថ្ងៃនេះបើសិនជាមិនឃើញសេចក្តីស្លាប់មនុស្សយើងម្លេះសំអត់ធ្វើបុណ្យទេជឿទេញោមបើអត់មានសេចក្តីស្លាប់អាត្មាពិចារណារាល់ថ្ងៃបើសិនជាគ្មានសេចក្តីស្លាប់ទេប្រកាសជាមនុស្សគ្រប់គ្នាអត់ធ្វើបុណ្យទេប្រហែលមានសេចក្តីស្លាប់គៀកនឹងមកដល់ប៉ុណ្ណឹងហើយលោកយាយខ្លះតាខ្លះអាយុ70 80ហើយនិយាយពីអ្នកខ្លះទេខ្ញុំនិយាយខ្លះទេណាខ្លះទេអ្នកមានទ្រព្យឯកឧត្តមលោកទាវខ្លះ70 80ហើយនឹងនិយាយពីមុខជ្រួញហើយប៉ិនសក់នឹងនៅអូខ្មៅក្រឹបតែហ្មងយោបងហើយគេមើលទៅមុខវាមិនសមសក់គេសួរតែចប់សក់ញោមទាវលោកទាវអីក៏ខ្មៅល្អម្លេះអឺអាហ្នឹងធម្មជាតិរបស់ខ្ញុំណាធម្មជាតិប៉ាន់មួយអាទិត្យលាប3ដងធម្មជាតិហ្នឹងហើយធម្មជាតិស្រឡាញ់ណាស់វង្វេងណាស់នឹងរូបរាងកាយនេះក៏ស្អាតស្អាងណាស់ពេញចិត្តណាស់បញ្ជាក់ចឹងមិនមែនមិនឲ្យញោមស្រឡាញ់ទេថៃចប៉ុន្តែអាត្មាចង់បញ្ជាក់ថាកុំឲ្យយើងជាប់ជាពាក់នឹងអាហ្នឹងខ្លាំងពេកលះកាត់ពេលវេលាខ្លះសម្រាប់យើងសន្សំសេចក្តីល្អលះកាត់ពេលវេលាខ្លះសម្រាប់យើងសន្សំសេចក្តីល្អអញ្ចឹងទី1មកពីយើងមើលឃើញនៅសាមញ្ញលក្ខណៈធម៌ហ្នឹងមើលឃើញអនិច្ចំទៅអត់ទៀងដេចកូនណាយខ្ញុំកណាអត់ទៀងទេបានខ្ញុំកណាធ្វើកឋិនខ្ញុំកណាអត់ទៀងទេបានខ្ញុំកណាមកធ្វើបុណ្យស្រាប់ធម៌ថ្វាយអង្គមព្រះសំពះព្រះសង្ឃអត់ទៀងយ៉ាងម៉េចឥឡូវញោមស្រាប់ពធនៅមុខអាត្មាមួយម៉ោងក្រោយញោមដឹងថាជីវិតញោមទៅជាយ៉ាងណាទេដឹងទេញោមអត់ទេកន្លះម៉ោងក្រោយយើងដឹងទេ10នាទីក្រោយដឹងទេ5នាទីក្រោយដឹងទេកុំថាឡើយដល់5នាទី1វិនាទីទៀតក៏យើងអត់ដឹងថាជីវិតយើងទៅជាយ៉ាងណាដែរមែនទេញោមដៃគុណភក្តីកំពុងសម្ដែងធម៌កោកោមិនទាន់ចប់ផងដួលផឹងនៅលើក្រែហ្នឹងក៏ថាបានមែនទេអត់ទៀងសោះជីវិតនេះអត់ទៀងសោះដើរដើរដួលផឹងអង្គុយអង្គុយដួលផឹងសម្រានសម្រានទៅភ្លឹងក៏មានអត់ទៀងសោះត្រង់ដែលអត់ទៀងហ្នឹងព្រះសម្មាសម្ពុទ្ធលោកឲ្យយើងពិចារណាហើយឲ្យពិចារណាទៀតថាសភាវៈលើលោកនេះសុទ្ធតែប្រជុំទៅដោយទុក្ខទុក្ខទាំងអស់មានប្តីទុក្ខនឹងប្តីមានកូនទុកនឹងកូនស្រឡាញ់ខ្លួនឯងទុកនឹងខ្លួនឯងស្រឡាញ់ប្តីទុកនឹងស្រីស្រឡាញ់កូនទុកនឹងកូនស្រឡាញ់ទ្រព្យទុកនឹងទ្រព្យសុទ្ធតែទុកទាំងអស់តែយើងមើលអត់ឃើញទុកឃើញតែសុខហើយជឿទេលោកសំដែងចឹងជឿទេមានប្តីខ្ញុំនឹងប្តីមានកូនខ្ញុំនឹងកូនស្រឡាញ់ខ្លួនឯងមានខ្លួនឯងខ្ញុំនឹងខ្លួនឯងយល់ទេខ្ញុំយល់ទេបើយល់ខ្លះទេខ្ញុំយល់ទេយល់ស្អីមិនទាន់អធិប្បាយផងយល់ដែរខ្ញុំពិចារណាទៅពិចារណាឲ្យមែនតែនថាសុទ្ធតែទុកស្រឡាញ់ប្តីទុកនឹងប្តីយ៉ាងម៉េចដែលនាំឲ្យយើងគួរលះបង់ពេលវេលាខ្លះធ្វើបុណ្យយើងស្រឡាញ់ស្វាមីដែលទុកខាងសភាវៈសុទ្ធតែប្រជុំទៅដោយទុកប៉ិនយើងមើលអត់ឃើញទុកមើលឃើញតែសុខញោមថាដេកុនណាទុកនឹងប្តីយ៉ាងម៉េចកណាមានប្តីល្អថាស្រឡាញ់ប្តីប្តីស្រឡាញ់ខ្ញុំកណាយើងពីសុខគ្មានអីសុខជាងនឹងទៀតទេដេកុនតនេតនេដប់គ្នាដើរលេងតែមាត់ទលេហូបបង្អែមតែមួយចានមានសេចក្តីសុខណាស់មិនបានដេកុនថាមានទុកឥឡូវញោមគិតបន្តិចសិនបើសិនជាប្តីយើងល្អអញ្ចឹងសុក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 ស្រាប់គាត់ឈឺធ្ងន់កើតទុកទេខ្ញុំមិនត្រឹមតែឈឺធ្ងន់គាត់ដាច់ខ្យល់ផឹងទៅចោលមុនយោងទុកទេទុកកើតខ្វល់អំពុលទុកឃើញទេអត់បាយអត់ទឹករាប់ថ្ងៃរាប់ខែមែនមែនយាយអូតាដូចគ្នាដែរស្រឡាញ់យាយទុកនឹងយាយស្រឡាញ់កូនទុកនឹងកូនស្រឡាញ់ទ្រព្យទុកនឹងទ្រព្យមិនបានថាស្រឡាញ់ទ្រព្យទុកនឹងទ្រព្យដែលកូនចេះទៅទេហ្មងបើអត់លុយបានវាកើតទុកបើមានលុយមានរឿងអីកើតទុកណែក្មេងគេថាអញ្ចឹងណាមានលុយរឿងអីកើតទុកឥឡូវញោមថាមានលុយអត់កើតទុកទំរាំតបានកវលមកតឡឹងនេះតើញោមត្រូវធ្វើអីខ្លះបើអ្នកស្រែផងលុកតកួនផងលុកកឆែតផងមេមន់ផងមេជ្រូកផងដឹងប្រហែលឆ្នាំមកបានកវលមកតឡឹងហ្នឹងមែនមែនយេអត់បាយកាហាយទឹកខំប្រឹងដើម្បីមកតឡឹងហើយដល់បានមកតឡឹងនឹងមកហើយស្រាប់បបាក់ចិត្តខ្វល់ចិត្តតិចយកទៅទុកក្នុងឆ្មុកទៅតិចទុកក្រោមខ្នើយទៅតិចទុកគៀនក្រងទៅខ្លាចគេលួចណាយាយណាខ្វល់ទេញោមខ្វល់ទេកើតទុកទេញោមកើតទុកទេកើតទុកខ្វល់ពេញមួយជីវិតដល់តែទីបំផុតពេលដែលយើងទៅវិញមកតឡឹងដែលយើងខំពាក់កដាលជីវិតនេះវានៅតែមកតឡឹងអ្នកដែលទៅគឺយើងនេះទេមែនមែនយាយបើទៅដែលយើងឯងតមកតឡឹងវានៅតែមកតឡឹងគេបង្ហាញយើងឲ្យយើងឃើញហើយប៉ុន្តែយើងអត់មើលឃើញសោះសាមញ្ញលក្ខណៈធម៌នេះពេលដែលយើងមកយើងមកតែខ្លួនតទេទេមែនទេយាយមកតែខ្លួនតទេទេតែខោអាវមកសម្រាប់អត់មានផងខ្ញុំមានពីណាកើតមកវិចមាសមកតាមអត់មានសោះមកខ្លួនតទេគេចង់បង្ហាញឲ្យយើងឃើញថាពេលដែលអ្នកមកអ្នកមកខ្លួនតទេអ្នកទៅវិញក៏ទៅតទេយ៉ាងដែរតើនេះញោម ប៉ុន្តែសត្វលោកមើលអត់ឃើញសោះគិតតែពីហួងហែងប្រកាន់កូនខ្លះអាចឆ្លុះតក់តែងខ្វែងកំណត់កាប់ចាក់ម្ដាយឪពុកដើម្បីទ្រព្យសម្បត្តិណែញោមប្រុសគាត់សួរមិញគាត់ចង់ឲ្យបកស្រាយរឿងគុណមេដាបៃតាបើអាត្មាចេះតែគិតវារឿងឃ្លាតឆ្ងាយប៉ុន្តិចប៉ុន្តែមិនឃ្លាតពេកទេព្រោះពិធីបុណ្យអ្វីក៏ដោយក៏ក្តោបរួមអត្តន័យគុណនៅក្នុងនោះដែរគ្រប់ពិធីបុណ្យទាំងអស់មិនថាបុណ្យកឋិនទានពុទ្ធាសិស័យសមញ្ញពិស័យចេតយាញាពិស័យរាជាពិស័យបច្ច័យ4សង្កតាតកណានុបទានគម្រប់ខួប100ថ្ងៃ1ឆ្នាំ2ឆ្នាំ3ឆ្នាំសុទ្ធតែមានគុណនៅក្នុងនឹងទាំងអស់ឧទាហរណ៍ថាញោមធ្វើបុណ្យកឋិនថ្ងៃនេះដឹងតែបុណ្យកឋិនណាប៉ុន្តែគោលដៅរបស់ញោមទី1មកពីឃើញសាមញ្ញលក្ខណៈធម៌ទី2មកពីចង់បានបុណ្យហើយចង់បានបុណ្យនេះចង់បានមកដល់ខ្លួនឯងផងចង់បានដល់មេដាបៃតាជីដូនជីតាញាតិការបស់យើងដែលលោកបានបាក់បែកចែកឋានហើយទៅផងមែនទេញោមណានឹងហើយគុណបើមិនឃ្លាតឆ្ងាយពេកទេបុណ្យអ្វីក៏មានគុណនៅក្នុងនឹងដែរបើអាត្មាគ្រាន់តែមិនចង់បញ្ជាក់បើបញ្ជាក់ខ្សែអាប់ច្រើនមុនឥឡូវញោមចង់ឲ្យបញ្ជាក់រឿងគុណបកស្រាយយ៉ាងម៉េចវិញឲ្យវិច័យច្បាស់ពីគ្នាមកតែចង់ឲ្យបកស្រាយរឿងអីមិញញោមបើសុំម្ដងទៀតសុំម៉ាត់ទៀត ណាគឺលោកអាចារ្យលើកឡើងពីគុណវិញហ្នឹងថាចង់ឲ្យយើងទៅ បាទបាទ មកដល់ណានេះបងថាថា បាទហ្នឹងហ្នឹងយល់ញោមបាទ តែលើកឡើងព្រោះថាបញ្ហាគុណនេះវាមានក្មេងបាងឡាឥឡូវវាទៅ អូយល់ញោមហ្នឹងយល់បងណាញោមប្រុសចង់ឲ្យបកស្រាយពីរឿងគុណហ្នឹងពាក់ព័ន្ធជាមួយនឹងក្មេងសម័យនេះព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងថាមេដាបៃតាមានគុណធ្ងន់ណាស់តែបុត្រធីតាប្រុសស្រីសម័យនេះមើលអត់ខៅឃើញគុណមេដាបៃតាទេមើលអត់សូវឃើញទេចង់ឲ្យបញ្ជាក់រឿងបុត្រធីតាប្រុសស្រីណាកូនកូននៅទទួលភ្ញៀវខាងក្រៅយកចិត្តទុកដាក់ស្រាប់បន្តិចជាពិសេសកូនរបស់ញោមប្រុសទូចវណ្ណរិទ្ធនិងកូនរបស់ញោមស្រីគុជឆតាជាប្រធានណាហើយកូនបុតបុតផ្សេងផ្សេងទៀតដែលមកជាមួយអ្នកម្ដាយលោកឪពុកជូនគាត់មកស្ដាប់ធម៌នៅខាងក្រៅអីហ្នឹងក៏យកចិត្តទុកដាក់ក្នុងការស្ដាប់មេដាបៃតារបស់យើងមានគុណត្រង់ណាដែលព្រះសម្មាសម្ពុទ្ធព្រះអង្គលោកតាំងងារម្ដាយឪពុកនេះថាជាព្រះព្រហ្មផងថាជាបុព្វទេវីជាទេពតាខាងដើមផងថាជាអាហនីយបុគ្គលផងថាជាអាចារ្យខាងដើមផងដែលលោកតាំងនាមមេដាបៃតាថាជាព្រះព្រហ្មមកពីមេដាបៃតាចិញ្ចឹមកូនប្រកបព្រមដោយព្រហ្មវិហារធម៌4សង្គ្រោះកូនដោយមេត្តាករណាមុទិតាឧបេក្ខាស្រឡាញ់សន្តោសសង្គ្រោះអាណិតកូនគ្រប់ពេលគ្រប់វេលាទាំងអស់ចិញ្ចឹមបីបាច់ថែរក្សាកូនពោផ្ទៃ9ខែ10ថ្ងៃបង្កើតកូនហូរឈាមទាំងធ្លុកទាំងធ្លុកពេលដែលកូនប្រសូតមកហើយខំប្រឹងរកស៊ីលីសៃរៃពុនសន្សំលុយកាក់ប្រាក់កាសដើម្បីកូនទាំងឈឺទាំងជាក្រៅរងាដើម្បីកូនតែកូនសម័យនេះមើលអត់ឃើញគុណគឺសេចក្តីល្អរបស់ម្ដាយឪពុកសោះគេនិយាយថាម៉េចម៉ែគ្មានគុណឪគ្មានគុណបានយើងមកហ្នឹងគ្រាន់តែសបាយគាត់ណាស់និយាយចេះវាបដិសេធតែម៉ែគ្មានគុណឪគ្មានគុណទៅទៀតនោះវាដល់ប៉ុណ្ណឹងញោមបើមិនវែងអស់ណាញោមដឹងតែពីថាទាស់នោះទាស់ពេលភ្ជុំបិណ្ឌទាស់នឹងប្រែតគាត់ថាគ្មានប្រែតទេបោះបាយបិណ្ឌទៅវាគ្មានប្រយោជន៍នាំឲ្យខាតសេដ្ឋកិច្ចជាតិចេះមួយចុះពីរនាំឲ្យវាក្រឥឡូវញោមពិចារណាមើលគ្រាន់តែបោះបាយបិណ្ឌនាំឲ្យជាតិយើងក្រដែរអីញោមអាត្មាតែដូចមិនទេបោះបាយបិណ្ឌក្នុងមួយឆ្នាំបោះតែ5ដល់10ថ្ងៃទេមែនទេញោមទៀវហើយ5ដល់10ថ្ងៃយើងពិចារណាគ្រប់គ្រួសារក្នុងមួយគ្រួសារយ៉ាងច្រើនតែបោះបាន3ថ្ងៃទេមែនទេញោមមិនមែនតែបោះបានរហូត5ដល់10ថ្ងៃទេយ៉ាងច្រើន3 4ថ្ងៃហើយ3 4ថ្ងៃក្នុងមួយថ្ងៃមួយព្រឹកយើងបោះយ៉ាងច្រើន5ដល់10ដុំទេប៉ាន់ប៉ាន់មេដៃមែនទេញោមហើយ5ដល់10ដុំប៉ាន់ប៉ាន់មេដៃយើងវិភាគថាមួយដុំ100លុយខ្មែរចុះអញ្ចឹង5ដល់10ដុំស្មើនឹង1500ក្នុងមួយថ្ងៃបោះ4ថ្ងៃស្មើនឹង4ប្រមាណ5500មួយឆ្នាំអស់លុយ5500ក្រដែរញោមអ្នកនិយាយក៏ចេះតែនិយាយញោមមួយឆ្នាំអស់5500លុយខ្មែរមិនបានក្រកើតបើមួយថ្ងៃគេផឹកស្រា3 4កេះអស់40 50ដុល្លារមិននិយាយថាក្រហើយបោះមួយឆ្នាំ5500លុយខ្មែរថាក្រដល់ជាតិបោះដល់សង្គមអត់ទេយើងពិចារណាហើយមិនមែនអត់តម្លៃអត់ផលទេមិនប្រកាសថាម្ដាយឪពុករបស់យើងស្លាប់ទៅពិតជាមកមនុស្សទៀតទេមិនប្រកាសតែស្លាប់ទៅទៅឋានសួគ៌ទេទោះជាគាត់ធ្វើល្អរាល់ថ្ងៃក៏ដោយជួនកាលគាត់អាចចុតតិបរិសន្ធិទៅកើតជាតិរិឆានឆ្កែឆ្មាហើយឆ្កែឆ្មាយើងបោះទៅជួនកាលវារើសស៊ីមិនបានថាអត់ប្រយោជន៍យើងមើលអត់ឃើញសោះជួនកាលគាត់ទៅកន្លែងហ្នឹងមិនបានថាអត់ប្រយោជន៍ម្យ៉ាងទៀតចាស់បុរាណនាំយើងទៅបោះបាយបិណ្ឌដើម្បីឲ្យមនុស្សបានចូលវត្តទៅស្រាប់ធម៌គោលបំណងរបស់គាត់សំខាន់ចូលវត្តទៅបានស្រាប់លោកសូត្របរាឲ្យយល់ពីហេតុបុណ្យបាបគុណទោសចម្រើនវិន័យជាដើមណាប៉ុន្តែថានោះចេះតែថាអស់ពីទាស់នឹងប្រែតទាស់នឹងលោកទៅទៀតប៉ុន្តែអ្នកថានឹងមិនដែលយួរស្រាក់ចូលវត្តមកស្រាក់ទេបងហ្នឹងហើយអត់ដែលទេណាអត់ដែលទេហ្នឹងហើយអត់ដែលទេឥឡូវនិយាយពីរឿងគុណមេដាបៃតានេះវិញ ដែលគេបដិសេធថាម្ដាយឪពុកគ្មានគុណខាងនោះគេនិយាយតែម៉ែឪគ្មានគុណនេះយកយើងមកគ្រាន់តែសบายគ្នាគាត់ចុះបើម៉ែឪគ្មានគុណយើងគ្រប់គ្នាអាចរស់រានមានជីវិតមកទល់សប្ថ្ងៃនេះទេបាទបើលោកអត់មានមេត្តាករណាមុទិតាបេខានេះទេយើងមិនបានកើតទេគ្រាន់តែពផ្ទៃមកលោតទម្លាក់ពីចុងឈើមកបាត់ហើយណាយាយណាអឺឲ្យវាឈុះមកដល់ម៉ោងទៅបាទហើយសម័យនេះទំនើបផងដាក់មកគ្រាប់ពីរគ្រាប់ឲ្យមកដល់ទៅកុំទៅទុកទុកទៅស្អីបាទបើម៉ែឪគ្មានគុណផងហើយបើគ្មានគុណលើយើងគ្មានឧបការៈចិញ្ចឹមយើងមកទេយើងច្បាស់ជាគ្មានមុខមាត់យកសក្តានៈតួនាទីខ្ពង់ខ្ពស់ឧត្តមឧត្តមប្រសើរដោយរាល់ថ្ងៃនេះទេច្បាស់ជាដើរលើកដៃសុំទានតាមសញ្ញាផ្ទះអ្នកដទៃហើយមែនទេយាយបាទហ្នឹងបើម៉ែឪគ្មានគុណហើយបើគាត់គ្មានគុណក៏គ្មានរូបយើងគ្មានសាច់គ្មានឈាមគ្មានដៃមានជើងដែរយើងពិចារណាឲ្យដល់បាទពិចារណាឲ្យដល់ក៏បីគិតត្រេះរិះពិចារណាកុំចេះតែជឿគេស្រាប់សិនហើយស្រាប់ហើយហ្នឹងក៏មិនឲ្យជឿមែនតែនដែរឲ្យយកមកវិភាគគិតសារដើមវាសមហេតុផលឬមិនសមហេតុផលវាត្រឹមត្រូវឬមិនត្រឹមត្រូវណាចឹងកូនប្រុសស្រីទាំងអស់គាត់បីគិតញោមប្រុសគាត់និយាយត្រូវហើយកូនសម័យនេះវាខុសពីមុនដែលពាក្យខ្មែរគេពោលថាបន្តិចទៀតបង្គួយនឹងទៅជាជៀសមាសនឹងទៅជាថ្មភ្នំនឹងអត់កើតថ្មស្រីល្អបន្តិចទៀតនឹងលែងមានប្តីយល់ទេខ្ញុំយល់ពាក្យហ្នឹងទេបង្គួយនឹងទៅជាជៀសកូនយើងរាល់ថ្ងៃនេះប្រុសលែងមើលចំជាប្រុសស្រីលែងចំជាស្រីហើយជឿទេញោមអឺអាកូនប្រុសនោះស្លៀកខោវែងអាវដៃវែងទុកសក់ត្រឹមចកេះទៅកវលជួនកាលពាក់មកខាង3បតោកទៀតញោមមិនមែនត្រឹមទុកសក់វែងទេញោមឯកូនស្រីយើងនេះបដូរផ្លាស់មកជាស្លៀកខោចលើខោចក្រោមអស់លែងចិត្តក្រោមចិត្តលើដោយសម័យម៉ែម៉ែនៅមុខអាត្មាញោមពីមុនស្លៀកបាត់ចិត្តកែងជើងឲ្យឃើញផងណាយាយណាហ្នឹងហើយបាត់កែងជើងឲ្យឃើញផងដាក់ដើរហ្នឹងក៏មានរបៀបតែគ្មានឲ្យលឺសស្នោសពុតមកប្រឹសទេប៉ុន្តែឥឡូវនេះបើថាដើរទៅណាញោមអូលន់ដល់ផ្ទះញោមនៅនេះលន់នៅនោះហើយឡើងម៉ូតូអត់ដែលចំហៀងទេវាក់ឡើងគឺញោមមើលទៅដូចអត់ល្អមើលសោះញោមខុសអស់បានលោកថាបន្តិចទៀតមកអង្គុយនឹងទៅជាជាស្គាល់ប្រគួយស្គាល់ជាទេញោមស្គាល់ប្រគួយហើយជាវាមិនស្តៀងគ្នាចឹងឥឡូវមើលលែងដឹងប្រុសដឹងស្រីមនុស្សស្រីធ្វើចរិតមកប្រុសមកប្រុសទៅធ្វើចរិតស្រីទៅក៏មានច្រឡំគ្នាមាសនឹងទៅជាថ្មចំញោមប្រុសក៏ចង់សួរណាកូនឥឡូវនេះលែងដឹងគុណម៉ែដឹងគុណឪដូចមុនហើយលែងស្រាប់ដំបូងមានគាត់បានទៀតហើយកូនពីមុនឪប្រាប់តលិចតលិចប្រាប់តកើតតកើតកូនឥឡូវប្រាប់តលិចវាតកើតប្រាប់តកើតវាតលិចហើយលោកប្រៀបថាសម្ដីមេដាបៃតាមានតម្លៃជាងមាសជាងពេជ្រទោះបីជាគាត់ជេរបដៅស្ដីថាក៏ដោយក៏ក្នុងន័យអប់រំកូនចង់ឲ្យកូនរបស់គាត់ល្អចង់ឲ្យកូនគាត់សុខចង់ឲ្យកូនគាត់ចម្រើនតែបើកូនមិនស្ដាប់សម្ដីរបស់គាត់នឹងទៅជាសំណមាសនឹងទៅជាសំណនោះបើស្ដាប់មានតម្លៃដូចមាសដូចពេជ្រតែបើមិនបានស្ដាប់ដូចជាសំណកូនប្រុសស្រីក៏បីគិតទោះបីជាម្ដាយឪពុករបស់យើងជេរក៏ដោយស្ដីបដៅថាពាក្យពិរោះក៏ដោយមិនពិរោះក៏ដោយមិនដែលគាត់ជេរកូនចង់ឲ្យកូនគាត់វិនិច្ឆ័យទេមែនទេញោមទោះជាជេរក៏ចង់ឲ្យកូនគាត់ចម្រើនវាយដំទាត់ធាក់ក៏ក្នុងអត្តន័យតែមួយគត់គឺចង់ឲ្យកូនគាត់សុខចម្រើនកិច្ចពីអាផ្លូវខុសមករកផ្លូវត្រូវមកវិញក្នុងបំណងគោលបំណងតែមួយគត់គឺចង់ឲ្យកូនសុខនិងចម្រើនចឹងបានជាលោកអ្នកប្រាជ្ញលោកពោលថាពាក្យពេចន៍ម៉ែឲ្យត្រូវកូនចាំបណ្ដាំទឹកចិត្តពិតពាក្យព្រំពាក្យប្រាជ្ញពីព្រេងម៉ែឪគុំនិយមប្រពុតវិសុទ្ធពេជ្រអរុណពណ៌មាសជះរស្មីសម្ដីម៉ែឪត្រូវរំលេចរំលឹកចំចំកុំឲ្យភ្លេចពាក្យពេចន៍ដូចថ្ងៃថ្លៃដូចមាសពាក្យពេចន៍ដូចថ្ងៃថ្លៃដូចមាសសម្ដីម្ដាយឪពុកមានតម្លៃជាងមាសជាងពេជ្រដែលកូនចៅប្រុសស្រីទាំងអស់គាត់បីស្ដាប់ណែលោកឪពុកអ្នកសួរថ្ងៃហ្នឹងកូនកូនអ្នកស្ដាប់គាត់អ្នកសួរកូនអ្នកស្ដាប់យកចិត្តទុកដាក់សម្ដីម្ដាយឪពុកមានតម្លៃជាងមាសជាងពេជ្រដែលយើងគួរគាត់បីស្រាប់ដំបូងមានគាត់គោរពប្រតិបត្តិគាត់ទោះបីជាម្ដាយឪពុកលោកកាចក៏ដោយលោកសម្ដីពីរោះមិនពីរោះក៏ដោយទោះបីជាលោកស្ថិតក្នុងសភាពបែបណាក៏ដោយអាត្មាមើលឃើញរាល់ថ្ងៃអណោចធំណាស់ញោមយើងជាម្ដាយឪពុកចិញ្ចឹមគេទោះបីជាកូនខូចកូនខុសកូនខលជាប់គុកជាប់ខ្នោះជាប់ច្រវាក់ក៏នៅតកូនកូនឲ្យពេញពេញមាត់មែនមែនយេអត់ដែលកាត់កាលកូនចោលសោះកូនខូចកូនខុសកូនខលក៏នៅតកូនអញក៏នៅតែចៅអញស្រឡាញ់ថ្នាក់ថ្នមបំបីតែបើកូនវិញកុំថាឡើយដល់ម្ដាយឪពុកឈួតកុំថាឡើយដល់ម្ដាយឪពុកទៅលួចឆក់ប្លន់កាប់កេងប្រវាញ់គេជាប់គុកជាប់ខ្នោះជាប់ច្រវាក់នាំឲ្យអាប់អោនគេឈ្មោះកិត្តិយសសង្គមក្រុមគ្រួសាររបស់វាសំបីតែចែកទ្រព្យឲ្យវាមិនស្មើមិនស្រួលវាកាត់កាលយើងចោលណាញោមជឿទេញោមជឿទេហ្នឹងណាកូនយើងសម័យហ្នឹងមានអញ្ចឹងខ្លះញោមគាត់មានអញ្ចឹងខ្លះដែរគាត់មានអញ្ចឹងខ្លះដែរអញ្ចឹងយើងគាត់បីគិតពិចារណាពេលខ្លះម៉ែឪនៅរស់រានមានជីវិតអត់ឃើញដែលយកបាយមកស្រាក់មកជូនគាត់សោះកាលពីនៅតូចឪទៅណាងាទៅតាមក៏ដូចទីគុណភក្តីជាប្រធានការនៅតូច ឲ្យតែញោមប្រុសចេញទៅណាងាផ្លោតជាប់កគាត់បាត់ឥឡូវនេះមកដល់ទីនេះក៏នៅតែទៅមើលគាត់ដែរប៉ុន្តែកូនខ្លះកាលនៅតូចឲ្យទៅណាងាទៅតាមម៉ែទៅណាងាទៅតាមដល់ធំកំមុំរៀបចំឲ្យមានគូសកលហើយ3ឆ្នាំតាន់មកមើលម៉ែម្ដងផងបងគេគិតតែគ្រួសារគេកូនចៅគេភ្លេចម៉ែភ្លេចឲ្យបាត់ភ្លេចម៉ែភ្លេចឲ្យបាត់ហើយកូនឥឡូវញោមហើយបដៅអត់បានទេបងនិយាយអត់ស្ដាប់ទេកុំថាឡើយដល់លោកអ្នកដតីមកនិយាយនោះបងតែម្ដាយឪពុកវាមិននឹងស្ដាប់ផងហេតុអីបានអត់ស្ដាប់មកពីសង្គមរបស់យើងវាវិវត្តដល់នឹងញោមបងធ្វើឲ្យមនុស្សភ្លេចក្រមសីលធម៌ជាមនុស្សភ្លេចសុជីវធម៌គុណធម៌មនុស្សធម៌ក្នុងខ្លួនអស់គេបង្វក់ស្មារតីកូនចៅរបស់យើងនេះបងបង្វក់ស្មារតីកូនចៅរបស់យើងនេះព្រោះប្រទេសជាតិរឹងមាំព្រោះអាស្រ័យសសរទ្រូងគឺយុវជននឹងហើយហើយបំផ្លាញយុវជនទៅបានវាតតែបំពុលគ្រឿងសបាយក្អាកក្អាយរីករាយញោមប៉ើងបជុទូទោសមកប៉ុស្ណាក៏ដោយឲ្យតប៉ើងខ្វាច់គឺមានតផឹកស៊ីស្រីញីអូនបងនេះផ្សាយទូរទស្សន៍មិនអស់ចិត្តទេឥឡូវនេះគេដាក់បដាប្រប៉ិនប៉ុណ្ណាណៃលើផ្លូវឲ្យយើងមើលទៀតដបស្រាផងរូបភាពស្អីស្អីអាណាភ្លើតភ្លើនធ្វើឲ្យមនុស្សដឹងតែពីសបាយកាលណាមនុស្សវាសបាយហើយម៉ែឪមិនគិតផងរឿងអីដែលជាតិវាទៅគិតជាតិតែម៉ែឪខ្លួនវាមិនគិតផងរឿងអីវាមានពេលណាទៅគិតជាតិគិតតែពីសបាយហើយគេបំពុលគ្រឿងសបាយនេះមិនត្រឹមពុលតែក្មេងៗទេឥឡូវនេះតាតាខ្លះក៏អូពុលខ្លះដែរញយ70 80អីក៏នៅតែពុលខ្លះដែរគេបំពុលបានដល់ចាស់នោះទៀតមិនមែនតែបំពុលបានក្មេងទេហើយអាត្មាជិះប្រទេសនាតាមខេត្តអាត្មាឃើញអាណោចអាធំណាស់ចង់ស្រក់ទឹកភ្នែកក៏ព្រីងបដាធំធំបិទដល់ជាងផ្ទះទៀតញោមដកស្រាដាក់ដល់ជាងផ្ទះទៀតដាក់នៅជាងផ្ទះដើម្បីឲ្យចេញមកបើកភ្នែកមកឃើញដបស្រាមុនបិទភ្នែកក៏លេទៅឃើញដបស្រានៅជាងផ្ទះស្រាប់កុំឲ្យភ្លេចដបស្រាចឹងបានជាមនុស្សឥឡូវវាភ្លើតភ្លើនលែងស្គាល់គុណស្គាល់បុណ្យបាបគុណទោសល្អអាក្រក់សោះមកលែងស្គាល់ម្ដាយឪពុកចាស់ព្រឹទ្ធាចារ្យលែងស្គាល់វត្តលែងស្គាល់គុណលែងស្គាល់ទោសអស់ដឹងតែពីកាប់ចាក់ឆ្លុះតក់តែងខ្វៃកំណត់ដណ្ដើមគ្នាដើម្បីរកដណ្ដើមគ្នាដើម្បីរកចឹងបានអាត្មាចំណាយពេល4ឆ្នាំនិពន្ធសភៅមួយក្បាលញាតិញោមណាខ្លះបានសភៅអាត្មាយកទៅមើលលើកដៃមើលមានប្រហែលអ្នកបានសភៅអាត្មាផ្សព្វផ្សាយតាមទូរទស្សន៍ដែរថ្ងៃបុណ្យញាតិញោមដឹងបានទៅយកប្រហែលអ្នកប៉ុន្តែអាត្មាថ្ងៃបុណ្យអាត្មាពុទ្ធបរិស័ទទៅយកតាមខេត្តនិងនៅក្រុង14000អ្នកជាងព្រោះយើងស្ថិតិតាមសភៅម្នាក់ឲ្យក្រុមការងារចែកតែមួយក្បាលទេអញ្ចឹងវាអស់14000ក្បាលជាងអញ្ចឹងមានន័យចំនួនមនុស្សថ្ងៃបុណ្យហ្នឹង10000អ្នកជាងហ្នឹង10000អ្នកជាងសភៅហ្នឹងនិយាយតែពីប្រយោជន៍បច្ចុប្បន្នទេមិនជាពិបាកមើលទេឧទាហរណ៍ដូចជាកលឹះសំខាន់នាំឲ្យមានសុភមង្គលក្នុងក្រុមគ្រួសារវិធីសាស្ត្រក្នុងការដោះស្រាយទំនាស់វិធីសាស្ត្រក្នុងការសិក្សារៀនសូត្រវិធីសាស្ត្រក្នុងការដឹកនាំអ្នកបម្រើគ្រប់គ្រងលើអ្នកបម្រើឲ្យមាននិរន្តរភាពវិធីសាស្ត្រក្នុងការទៅបម្រើការងារគេធ្វើម៉េចឲ្យគេស្រឡាញ់ពេញចិត្តឲ្យការងារនឹងមាននិរន្តរភាពអីចឹងជាដើមនិយាយពីប្រយោជន៍បច្ចុប្បន្នក្នុងសភៅនឹងមួយឃ្លាអាត្មាមានសរសេរថាចេះបច្ចុប្បន្នសង្គមជួបរឿងវិបត្តិដែលអ្នកក្រខ្សត់កាន់តែកើនឡើងថាមកពីអ្វីវិភាគខាងដើមពីព្រោះបញ្ហានៃការអប់រំដែលក្នុងសង្គមស្រុកខ្មែរសពថ្ងៃរះឲ្យតម្លៃទៅលើដបស្រាទាំងអ្នកតូចធំផឹកដើរបាតសាកាន់ចិត្តឬស្យាលែងស្គាល់គុណទោសគ្រប់ស្ថានីយ៍វិទ្យុនិងទូរទស្សន៍ខិតខំផ្សាយនោះតែរឿងផឹកស៊ីធ្វើឲ្យមនុស្សឈួតវង្វេងវកវីជាយាមផឹកស៊ីដើម្បីរង្វាន់ប្តីក្បត់ប្រពន្ធប្រពន្ធក្បត់ប្តីថាមកពីអ្វីព្រោះខ្វះគុណធម៌សង្គមស្រុកយើងកើតរឿងវឹកវរលែងមានមនុស្សល្អស្មោះសរដូចមុនធម្មជាតិជាស្ត្រីអ្វីអ្វីក៏ទន់ភ្លន់តែមើលបច្ចុប្បន្នខុសពីធម្មតាថ្ងៃល្ងាចមិនតាន់ជុំនៅក្លឹបបារបៀលបែងប្រុសស្រាជាការសំសានចំណែកឯប្រុសរឹតហួសក្រំក្រិតផិតក្បត់បោកចិត្តគិតតែសបាយស្រីស្រារាល់ថ្ងៃអត់មានចិនណាយដល់អត់ប្រាក់ចាយជិះជាន់តថៈអស់ឲ្យសង្គមស្រុកខ្មែរខ្ញុំអើយតើហេតុម្ដេចឡើយធ្លាក់ខ្លាំងដល់ម្លេះជាតិធ្លាប់កើតកើនចម្រើនអ្នកចេះតែឥឡូវនេះប្រែបងសូនអស់សូនទាំងគេឈ្មោះកិត្តិយសអាប់អោនជាតិបងស្ទើរសូនសូមបីតែឈ្មោះអីអីទៅមុខទៀតមើលខ្លួនឯងបាទខំតសេសភៅនឹងទៅទុកសម្រាប់កូនចៅយើងជំនាន់ក្រោយមើលទៀតទោះបីជាអស់ពីនិគុណភក្តីទៅក៏នៅញាតិញោមអាចមានកូនចៅមើលតគ្នាមិនសាបសូន្យចឹងវាបំពុលធ្វើឲ្យកូនចៅយើងលែងដឹងបនបាបគុណទោសអស់ក៏លែងដឹងបនបាបអស់ពីមុនយើងប្រាប់កូនតលិចកូនតលិចប្រាប់តកើតតកើតឥឡូវនេះមិនមែនយើងប្រាប់គេទេណាញោមកាលពីមុនឧទាហរណ៍ថាកូនកំមុំញោមបំរុងស្អែកហ្នឹងមានគេមកចូលស្រីឧទាហរណ៍ញោមប្រាប់កូនថាម៉េចអើបើអាស្អែកហ្នឹងមានគេមកមើលកូនឯងណាបើណាមើលលាងឆ្នាំងបោសជូតផ្ទះសម្បែងអីឲ្យស្អាតទៅខោអាវហ្នឹងគក់បោកបត់ឲ្យមានរបៀបរៀបរយរៀបចំផ្ទះឲ្យស្អាតបាតណាកូនណារៀបចំអិរិយាបថរឹកពីហ្នឹងឲ្យបានរំទុំស្អែកគេមកមើលកូនឯងម្ដាយឪពុកទូមានអញ្ចឹងញោមប៉ុន្តែឥឡូវនេះមិនមែនយើងទូមានគេទេបើថាគេស្រឡាញ់គ្នានៅពេញនេះគេទេតម៉ែនៅព្រៃវែងម៉ែមកឯងលាងឆ្នាំងឲ្យស្អាតផងស្អែកខ្ញុំនាំសង្សារខ្ញុំទៅលេងផ្ទះ ជឿដែរញោមជឿហ៎អឺពីមុនយើងប្រាប់គេឥឡូវគេប្រាប់យើងវិញញោមបាទមិនយើងប្រាប់គេទេគេប្រាប់យើងវិញបាទគេប្រាប់យើងវិញខុសគ្នាទាំងអស់ញោមបាទខុសគ្នាទាំងអស់ហើយទៅរកឲ្យដឹងគុណយើងឯណាញោមម៉ែញោមបើដឹងតែពីសបាយកាកកាយរីករាយយ៉ាងនេះក៏សបាយណាស់សង្គមយើងសពថ្ងៃនេះសបាយមិនត្រឹមតែសបាយតាក់ទាញអារម្មណ៍កូនចៅយើងតាក់ទាញអារម្មណ៍ស្វាមីយើងគ្រប់គ្នាឲ្យវង្វេងឆ្លុកនឹងរឿងហ្នឹងទេទាញប្រសងខ្លះឲ្យលះបង់ច្បាំងជីវរទៅខ្លះដែរដោយសារតែរឿងអញ្ចឹងញោមវាសបាយពេកក៏សបាយពេកហ្នឹងហើយអញ្ចឹងញោមក៏បីថែរក្សាឥឡូវយើងធ្វើបុណ្យថ្ងៃនេះគឺសង្គ្រោះដល់ព្រះភិក្ខុសង្ឃក៏សង្គ្រោះដល់ព្រះសង្ឃហើយមើលញោមល្មិចល្មក់អញ្ចឹងមើលជ្រះថ្លាណាស់អាត្មាពេញចិត្តណាស់ត្រេកអរណាស់បងយកមកបំពោះហើយបើសិនយើងពិចារណាណារាល់ថ្ងៃនេះប្រសង់ប្រមាណ10000អង្គហ្នឹងបើសិនជាអត់បានបួសក្នុងសាសនាទេប្រឡែងទៅមិនដឹងមិនទេញោមហើយដូចគោគាត់កអញ្ចឹងប៉ាន់បានមកបួសអញ្ចឹងទៅឃើញសង្គមយើងស្ងប់បានទូមានព្រានបដៅខ្លួនឯងឲ្យបានល្អផងទទួលមានព្រានបដៅញាតិញោមផងគុណបំណាច់ពុទ្ធសាសនានេះមានគុណបំណាច់ធំណាស់តែអ្នកខ្លះមើលអត់ឃើញសម័យដើមចំណេះវិជ្ជាផ្សេងផ្សេងទាំងអស់ចេញពីវត្តអារាមហើយរាល់ថ្ងៃនេះមានប្រសង់នឹងហើយអ្នកប្រាប់ប្រងតម្រង់ផ្លូវកូនចៅញាតិញោមខ្លះបានអ្នកស្រុកស្រែខ្លះគាត់នៅអាចចេះស្ដាប់ដំបូងមានមេដាបៃតាអាស្រ័យដោយសារប្រសង់នឹងលោកទេសនាទូមានព្រានបដៅហើយបើមិនបានប៉ុណ្ណឹងទេញោមហើយកូនយើងដឹងអាម៉េចទេកុំសង្ឃឹមថារក្សាពុទ្ធសាសនាយើងទៅមុខទៀតប្រហែលញោមប្រុសមិញហ្នឹងដូចលឺសូរអាត្មាហើយញោមហ៎និយាយជាមួយអាត្មាអាត្មាលឺសូរអាត្មាប្រហែលញោមប្រុសនៅតែអាត្មាញោមបងនិយាយមួយលោកនៅអាត្មាបងចោះទៅមកូនយើងក្រោយញោមបងអាត្មាធ្លាប់និយាយទូរស័ព្ទជាមួយអ្នកនៅខាងសំរងយ៉ោងនោះបងនៅសំរងយ៉ោងគេមុនមកទេសនាមនុស្សឥឡូវអត់សូវចូលចិត្តស្ដាប់ធម៌ម្ល៉េះហើយអត់ដឹងទេសំបីតណានិយាយជាមួយលោកសង្ឃកសាប់ប្រើយ៉ាងម៉េចថ្វាយអង្គមយ៉ាងម៉េចអីយ៉ាងម៉េចមិនសូវដឹងតែគាត់មិនសូវដឹងគាត់ទេទូរស័ព្ទមកចូលដល់ទេចូលមកគាត់ហុចទៅម្ដាយព្រោះគាត់មិនចេះនិយាយម៉ែម៉ែឯងនិយាយជាមួយលោកតិចខ្ញុំមិនដឹងនិយាយថាម៉េចទេម៉ែហើយនិយាយនោះថាអញចេះនិយាយទូរស័ព្ទទេអញនិយាយទៅអញអត់ចេះនិយាយទេអញស្ដាប់អត់ឮទេកាជាអញវាធ្ងន់និយាយថាអញ្ចឹងហើយដល់កូននោះថាខ្ញុំមិនចេះនិយាយទេមិនដឹងនិយាយថាម៉េចទេម៉ែម៉ែឯងនិយាយជាមួយលោកទៅបងអាយើងនេះខំអាឡូចម្រើនប៉អាឡូចម្រើនប៉គាត់គិតតែនិយាយគ្នាបងហើយដល់ទៅពេលមកសន្ទុះបានកូននោះដាច់ចិត្តនិយាយដល់ដាច់ចិត្តនិយាយគេស្រាប់តែអាឡូចម្រើនប៉អាឡូចម្រើនប៉ហើយអឺដេចគុណនៅណាអាត្មានៅសមោងយ៉ងណាអាត្មាសុំអញ្ជើញដេចគុណមកទេសនាអញ្ជើញលោកតាគេថាអញ្ជើញលោកតាអាត្មានៅសមោងយ៉ងអញ្ជើញលោកតាមកទេសនាផ្ទះអាត្មាណាហ្នឹងហើយទេសអាទេសនាផ្ទះអាត្មាអាត្មាដឹងណាដឹងតែអត់ចេះនិយាយជាមួយលោកហ៎ចឹងមិនជាប្រការអីទេសួរតថ្ងៃខែកាលបច្ឆ័យពេលវេលាម៉ោងកាលកំណត់ឲ្យច្បាស់លាស់មកបានណាដល់ទៅពេលហើយអាត្មាថាអើចឹងអាត្មាចម្រើនប៉លាប៉អប៉ចម្រើនប៉លាណាប៉ចម្រើនប៉លាដែរញោមមកប៉ចម្រើនប៉លាចឹងប៉ុណ្ណឹងចោះប៉ចម្រើនប៉លាហ្នឹងហើយដល់ថ្ងៃដល់ទេសនាមើលអាត្មាសុំមើលមុខអ្នកនិយាយជាមួយអាត្មាតិចមើលវ័យប៉ុណ្ណាដែរញោមសុំលើកដៃមើលអ្នកនិយាយទូរស័ព្ទដល់លើកដៃទៅអាយុ50ជាងហើយញោមកូនកំមុំអស់ហើយអត់ចេះនិយាយជាមួយលោកផងហើយសង្ឃឹមអីសង្ឃឹមពុទ្ធសាសនាយើងទៅមុខអ្នកណាថែក៏អ្នកណាថែអស់ពីញោមញោមទៅអាត្មាមិនសូវសង្ឃឹមប្រហែលទេញោមអើយចឹងក៏បីប្រាប់ប្រងតម្រង់ផ្លូវកូនចៅរបស់យើងផងឲ្យគ្នាចេះចូលវត្តខ្លះចេះស្ដាប់ធម៌ខ្លះប៉ិនមិនអញ្ចឹងទេបើយាយយាយនៅស្រុកស្រែផងកូនមកធ្វើតាតាមបណ្ដាក្រុមហ៊ុននយោជិកបុគ្គលិករដ្ឋឯកជននៅភ្នំពេញនេះធ្វើការតាមក្រសួងអង្គការស្ថាប័ននានាផ្សេងផ្សេងដល់ខែមន់សន្នត្រដូវបានគេឲ្យឈប់ដល់បានឈប់ខែចូលឆ្នាំជុំបិណ្ឌកឋិនទានម្ដងម្ដងហ្នឹងមួយឆ្នាំមាន3ដងឬ2ដងហ្នឹងចេញទៅដល់ផ្ទះផ្ដាំមកប្រាប់ហ่ะមកណាកូនឯងងូតទឹកឲ្យហើយទៅកូនកូនឯងមកពីឆ្ងាយហត់ងូតទឹកឲ្យបាយម៉ែរៀបឲ្យនៅលើផ្ទះហ្នឹងនាំគ្នាហូបឲ្យអង្គុយលេងសិនណាកូនម៉ែឲ្យធាក់កង់ទៅស្រាប់លោកទេនៅវត្តសិនចាំម៉ែឲ្យឡប់មកពីវត្តវិញចាំកូនឯងនាំគ្នាទៅរំបាសលេងវត្តចុះម៉ែនាំកូនទៅស្រាប់ធម៌ទេម៉ែទៅស្រាប់ធម៌សិនចាំម៉ែមកដល់ផ្ទះចាំកូនឯងនាំគ្នាទៅរំបាសលេងវត្តចុះឲ្យកូនដឹងថាទៅវត្តទៅជាសបាយទៅវិញមិនដឹងថាកន្លែងហ្នឹងកន្លែងក្រោបបូជាវាទៅជាកន្លែងសបាយអញ្ចឹងយើងក៏បីគិតណាកូនកូនកូនប្រុសស្រីទាំងអស់នៅខាងក្រៅណាយកចិត្តទុកដាក់ក្នុងការថែរក្សាគាត់កូនខ្លះមេដាបៃតានៅរស់រៀនមានជីវិតកុំថាឡើយដល់តែគក់ដៃគក់ជើងថែរក្សាបីបាច់គាត់តែសម្ដីសម្ដៅក៏មិនដែលផ្អែមល្ហែមពិរោះភាសាជាមួយគាត់ដែរសិតតែស្អីសិតតែអឺសិតតែអើរាល់ថ្ងៃជួនកាលអង្គុយប៉ែនភ្នែនហូបបាយទល់មុខម៉ែឪទៀតមកធ្លាប់ឃើញកូនខ្លះញោមជួនកាលទៅអាងមានអំណាចក្នុងគ្រួសារទៅលែងមានសេចក្តីគោរពជាមួយម្ដាយជាមួយឪពុកសម្ដីសម្ដៅលែងពិរោះលែងមានសេចក្តីគោរពដើរគ្មានអោនគ្មានលំទោនមើលទៅខុសពីទំនៀមដើមទាំងអស់ញោមមកកើតអត់តាន់ទេប៉ុន្តែគ្រួសារអាត្មានៅប្រកាន់ជាប់ណាស់ដើមមុខញោ ញោមប្រុសអីទាំងកូនប្រុសស្រីគឺត្រូវតែលូនត្រូវតែក្រាបទាំងអស់អង្គុយត្រូវតែបត់ជើងអត់មានអ្នកណាពេនភ្នែនទល់មុខព្រះទេអត់ទេម្ដាយឪពុកដូចជាព្រះអញ្ចឹងប៉ុន្តែកូនភាកច្រើនរាល់ថ្ងៃនេះមកមើលទៅឃើញខ្លះអង្គុយពេនភ្នែនទៅសម្ដីក៏មិនដែលព្រមដែរសស្អីសអឺសអើប៉ិនជាមួយម៉ែឪខ្លួនឯងបកើតអឺអើបើជាមួយម៉ែក្មេកឪក្មេកសបាតសច្ចាមែនទេញោមបើស្រឡាញ់កូនកំមុំគេផងណាញោមណាទៅលេងផ្ទះកូនកំមុំគេយកចិត្តទិញផ្លែឈើទៅយាយពីលូនតាំងពីលបងទៅបងទៅដល់លោកអ៊ំជំរាបសួរអ៊ំអង្គុយសាពះគេអត់ខ្នែបបើគេមិនឲ្យអង្គុយអត់ឡើងអង្គុយទេមែនមែនញោមប៉ិនជាមួយម៉ែជាមួយឪខ្លួនឯងបកើតនេះសត្វតស័យសត្វតអឺសត្វតអើញោមបងហើយគិតគិតមើលទៅយើងម្ដាយឪពុកនេះចិញ្ចឹមគេបង្កើតគេមកយាយនោះខំបង្កើតឲ្យជាមទាំងធ្លុកទាំងធ្លុកឪនេះខំប្រឹងរកស៊ីលីសៃរៃពុនចិញ្ចឹមគេ30 40ឆ្នាំដូចជាមានមិនមានតម្លៃសម្រាប់គេបើពឹងគេឲ្យដប់ទៅសំសិលមួយសិលពីរសិលឡើងដប់ពឹងដប់មិនងាយបានទេមុំមកគេដប់ទៅមួយសិលមួយសិលឡើងតឹងទ្រូងណាស់មែនទេយាយខ្លាចចិត្តគេទៀតមុំដាច់ហាមាត់សុំមកពៅស្អែកថ្ងៃសិលដប់អញទៅសុំសិលផងកូនណាថ្ងៃនេះរវល់ថ្ងៃនោះរវល់រវល់រហូតដល់ទឿនមែនតើនោះគេធុញគេអឺចឹងម៉ែឯងថ្ងៃនេះមកឡើងមកខ្ញុំដប់ម៉ែឯងទៅម៉ែកាន់កត្រកស្លាឡើងម៉ូតូមិនតាន់ផងវាប្រឆេះសឹងតែធ្លាក់ម៉ែទៅលើម៉ូតូបាត់ហើយខ្ញុំទៅប្រែនម្នាក់ឯងទៅតោងសឹងតែមិនជាប់ហើយបើផ្លូវស្រុកស្រែផងក៏លុកផងជីកបំបុកកលុកហ្នឹងមកចង់កធាក់ធ្លាក់កត្រកស្លាពីដៃនោះបុកកលុកហ្នឹងឲ្យរៀងថ្ងៃក្រោយឲ្យលែងរថ្ងៃក្រោយឲ្យលែងរហ្នឹងហើយថ្ងៃក្រោយឲ្យលែងរប៉ិនដប់យើងណាផ្លូវកលុកវាអត់ប្រាប់ទេបន្តិចលោតាដប់សង្សារវាចោះដប់ប្រពន្ធវាចោះអូនណាអូនម៉ូតូបងរៀបចេញណាបើណាតោងចកេះបងឲ្យជាប់ណាអូនណាហ្នឹងហើយហ្នឹងហើយហើយដល់ផ្លូវមុខមើលទៅបែបបលាក់ណាបើណាអោបចកេះបងផងញោមយើងមិនមែនប្រាប់តាតោងចកេះឲ្យជាប់ម៉ែផ្លូវមុខកលុកណាជីពងបុកមកឲ្យថ្ងៃរយលែងរធុញនឹងរដប់ទៅវត្តហ្នឹងមិនបានស្មើនឹងប្រពន្ធគេផងញោមមើលញាតិញោមសូមអនុមោទនាបុណ្យ។